អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអនុណាស់នាងកុនធាទំលេសស្ថានភាពជំងឺរបស់ខ្លួនគួរឲ្យបារម្ភដែលឈឺពិបាកទ្រាំខ្លាំងណាស់នៅពេលយប់ចាថាតើនាងកុនធាគាត់ពិបាកទ្រាំយ៉ាងណាហើយជំងឺនោះធ្វើទុកបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អតីតបៃកភិមខេមបូឌៀនអាយដលរដូវកាលទី2កញ្ញានាងគុនធានៅពេលនេះកំពុងតែសាងប្រជាប្រិយភាពរបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងបន្ទាប់ពីចូលខ្លួនជាតារាចម្រៀងនៅផលិតកម្មសាន់ដេដែលមានបទចម្រៀងមានសន្ទុះគាំទ្រជាច្រើនដូចជាបេះដូងចេះស្រវឹងនិងបន់គេជាសងសាអូនជាប្រពន្ធជាដើមប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះកាលពីពេលថ្មីៗនេះ រូបភាពរបស់តារាចម្រៀងនាងគុនធាដេកស្ដុកស្ដឹងនៅមន្ទីរពេទ្យពិតជាធ្វើឲ្យមហាជនមានការបារម្ភខ្លាំងក៏ព្រោះតែមហាជនហាក់មិនទាន់ដឹងច្បាស់ថាតើរូបភាពនោះគឺជាការសម្ដែងឬនាងគុនធាពិតជាកំពុងមានជំងឺពិតមែន ហើយពេលនេះក៏មិនទាន់ធូរស្រាលដែរលោកនាងប្រាក់សុគន្ធបានបន្ថែមទៀតថានាងគុនធាមានជំងឺរលាកភ្លៅដង្ហើមនិងមេរោគក្នុងឈាមក្រោយពីព័ត៌មានខាងលើបានលេចឮហើយនោះមហាជនគាំទ្រតារាចម្រៀងស្រីរូបនេះប្រចាំផលិតកម្មសាន់ដេកាន់តែព្រួយបារម្ភនិងផ្ញើសារជូនពរទៅកាន់នាងផងដែរដោយឡែកបើក្រឡេកទៅមើលសម័យខ្លួនឯណោះវិញ កាលពីថ្ងៃទី17ខែកុម្ភៈនាងគុនធាបានបង្ហោះសារអរគុណពីការព្រួយបារម្ភរបស់មហាជនក៏ដូចជាការចែករំលែកព័ត៌មានពីសុខទុក្ខរបស់នាងព្រមទាំងបានទំលាយមូលហេតុដែលធ្វើឲ្យនាងឈឺធ្ងន់ដល់កម្រិតនេះនាងគុនធាបានរៀបរាប់អំពីស្ថានភាពជំងឺរបស់ខ្លួនដោយនាងថាពិបាកទ្រាំនៅពេលយប់ជំងឺនេះធ្វើទុកណាស់ ខ្លឹមសារទាំងស្រុងរបស់នាងគុនធាបានប្រាប់ឲ្យដឹងថាអរគុណបងបងសារព័ត៌មានក្នុងការចុះផ្សាយអរគុណបងប្អូនទាំងអស់គ្នាដែលព្រួយបារម្ភអរគុណនៅមតិរិះគន់ពីពលសម្បូរពេលនេះម៉ោង3ជាងទីភ្លឺហើយខ្ញុំក្រោកជូតខ្លួនជំងឺនេះវាធ្វើទុកខ្លាំងគឺក្តៅខ្លាំងពេលយប់ជ្រៅវាចុករាប់ភ្នែងនិងឈឺក្បាលខ្លាំងណាស់ខ្ញុំមិនដែលជួបទេ នេះក៏ប្រហែលខ្ញុំធ្វើការពេលយប់ច្រើនមិនបានគេងមិនបានញ៉ាំបាយទឹកគ្រប់គ្រាន់ផងសូមកុំឲ្យមានអ្នកណាកើតជំងឺអាក្រក់នេះដូចខ្ញុំចា៎នេះគឺជាការបញ្ជាក់របស់នាងគុនធាប្រាប់អំពីស្ថានភាពជំងឺរបស់ខ្លួនដោយនាងប្រាប់អំពីអាការៈពេលដែលជំងឺនេះធ្វើទុកខ្លាំងនៅពេលយប់គឺពិបាកទ្រាំដោយសារតែក្តៅខ្លាំងចុករាប់ភ្នែង ថែមទាំងឈឺក្បាលដល់ថ្នាក់នាងទ្រាំមិនបានឡើងជូតខ្លួនទាំងយប់តែម្ដងពិតជាគួរឲ្យអាណិតមែនទែនមូលហេតុដែលធ្វើឲ្យនាងមានជំងឺនេះគឺអាចមកពីមូលហេតុនាងធ្វើការយប់ជ្រៅពេកហើយមិនសូវមានពេលវេលាញ៉ាំអាហារបានគ្រប់គ្រាន់ជូនពរដល់អាយដលឆាប់ជាសះស្បើយមកបម្រើចំណីអារម្មណ៍ទស្សនិកជនទៀនកំពុងតែត្រៀមរងចាំបទថ្មីៗ របស់អាយដលចាញ់ក្នុងរដូវកាលចូលឆ្នាំថ្មីនេះចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតតងទៅនឹងប្អូនអ្វែនអតីតតារាជើងចាស់វ័យ46ឆ្នាំសាងអនាគតជាមួយកូនកំលោះវ័យ23ឆ្នាំបើយោងទៅតាមគណនី Facebook ផ្លូវការរបស់លោកអឹមជីវ៉ាននៅថ្ងៃនេះបានបង្ហោះនៅរឿងរ៉ាវមួយដែលស្ទើរមិនគួរឲ្យជឿ សុកចិត្តព្រមចាប់ដៃគ្នាក៏សាងជីវិតអនាគតជាមួយនឹងនារីដែលមានវ័យ46ឆ្នាំដែលជាអតីតតារាចម្រៀងជើងចាស់គឺអ្នកនាងសានសុកកក្តាអាពាហ៍ពិពាហ៍នេះត្រូវបានប្រព្រឹត្តធ្វើឡើងនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2021នេះតែម្ដងនាងបុរីគ្រីស្តាល់ក្រុងតាខ្មៅខេត្តកណ្ដាល ក្នុងនោះផងដែរក៏មានអ្នកសិល្បករសិល្បៈការនីនិងភ្ញៀវកិត្តិយសដទៃទៀតបានចូលរួមយ៉ាងច្រើនកកកជាមួយគ្នានេះដែរអមដោយស្នាមញញឹមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតស្រស់សង្ហាគ្រប់គ្រប់គ្នា
Đời lấy, chưa mùi khả nên lúc chi vá của bạn thua gặp bằng hóa, ở rụp hiếp chưa chẳng xin lấn. Đôi ôm chưa mùi khắp sân, bạp chạc đốt đôi chân này thả. Nè rí mình ai dụ chả ấn, công toàn phây. Con công lọc ai dụ một phây bầy chả nắm, con cơ mống ai dụ sai sập ra mùi chả nắm. Thằng ngày ní một chô rúm bị thêm một cá áp đất đá ra trong riêng chân chắc, cứ nẹ nén sang sọc cả đá. Đại bán rịp áp bê bị bế cho mùi nâng lốn. Xít vắn mà vì tu bấy khang sấy miền vầy trong nát ai dụ chả ràng chiếng một phây chả nắm mến. Tai cấu ai chọc dục bài đốn bồ rò mẹ nè bàn. Chô rùm cả, vị sấy mình cô cá ní. Miền ca anh chơi cho rúm chất mà phải tống đài bà rục thơ lớn nơi tháng ngày tỷ đập rằm ấy, khai công phép bì bò một phải mùi. Nơi bộ rầy Crystal cổng tạc khám khai còn đàl. Cái bị bàn khởi như rục phép nâng video xong phía đòi bà toán, đài bàn bằng hót đòi lục chi và rụi mống. Nơi lỡ lục ní bất chứa mình snai smock bật bà gọt mền. Đài chá chá tài bồ thá, snai há mình bà càng văn nát, quấy rưu bồ xâm bỏ lời. Bố khởi thái, cô xa ba mấy phát dương mùi cú nít bất chế sở lành khá nế, chặt năng chất bật bà gọn mền. Chà xôn chú rùm ọp ọp hóng. Bên nít đã ra chùm riêng chân chá. Cứ nẹ nếng. San sọc cả đá. Đã gọt mình ảy dụ sai sập rập mùi chân năm hời. Bà nà riêng ca chùm mùi nâng côn công lót mình ảy dụ tớp tái mùi phẩy bảy chân năm. Snai há mình bà gọn ảy dụ. Vậy bố xâm bó rưu cổ phết lời. Đôi chê mùi cú nít chế đâm. À vậy đài cảm tài thuộc ở một hai chôn chạp ở rộng nút. Nè ri đài mên ảy dụ xe sập ra mùi chân ấm, cư chi ạ đật đà ra trong riêng chân chắc, đó mình chú mũ bọt xâm lý mùi rùm. Chà hơi, tệ tôn nông bồn mình đi đáy, có xôm anh chọp tài trâm này. Xôm chạy subscribe nâng rụp cận đăng nắp bây tựa tùa bàn bồn mình thamay chìa bàn tỏ tiền. Xôm ọc cún, xôm cô rụp lìa.